សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់ដល់ការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ4ជាបន្តមនាលរិហុលអាកាសធាតុតើដូចម្ដេចខ្លះអាកាសធាតុនោះខាងក្នុងក៏មានខាងក្រៅក៏មានមនាលរិហុលអាកាសធាតុខាងក្នុងតើដូចម្ដេចរូបណាជារូបខាងក្នុងដែលជារូបអាស្រ័យនៅខ្លួនមានសភាពជាទីវាលដល់នៅសភាពជាទីទំនេរដែលវិញ្ញាណចូលទៅគ្រប់គ្រងគឺរុនត្រជារុនច្រមុះទ្វាមាត់បុគ្គលលេបចូលនៅអាហារដែលស៊ីផឹកទំពាលិតភ្លក់ហើយតាមទ្វាណាក្តីភោជនដែលបុគ្គលស៊ីផឹកទំពាលិតភ្លក់ហើយស្ថិតនៅខាងក្នុងទ្វាណាក្តីភោជនដែលបុគ្គលស៊ីផឹកទំពាលិតភ្លក់ហើយតែងចេញមកតាមចំណែកខាងក្រោមដោយទ្វាណាក្តីពុំនោះសោតរូបណាមួយក្រៅអពីនេះដែលជារូបខាងក្នុងជារូបអាស្រ័យនៅខ្លួនមានសភាពជាវាលដល់នៅភាពជាទីទំនេជាទីទទេដល់នៅភាពទទេជាចន្លោះដល់នៅទីចន្លោះដែលសាច់និងឈាមប៉ះពាល់គ្នាដែលវិញ្ញាណចូលទៅគ្រប់គ្រងមនាលរិហុលនេះហៅថាអាកាសធាតុខាងក្នុងមួយទៀតអាកាសធាតុណាជាខាងក្នុងក្តីខាងក្រៅក្តីធាតុទាំងនោះហៅថាអាកាសធាតុដូចគ្នាបុគ្គលគួរឃើញអាកាសធាតុនោះដោយប្រាជ្ញា17តាមសេចក្តីពិតយ៉ាងនេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយបុគ្គលលុះឃើញអាកាសធាតុនោះដោយប្រាជ្ញា17តាមសេចក្តីពិតយ៉ាងនេះហើយរមែងលឿនណាចាក់អាកាសធាតុធ្វើចិត្តឲ្យប្រាសចាកពីអាកាសធាតុមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាផែនដីមនារិហុលព្រោះថាកាលបើអ្នកចម្រើននៅភាវនាឲ្យដូចជាផែនដីហើយថាសៈជាទីគាប់ចិត្តឬមិនជាទីគាប់ចិត្តដែលកើតឡើងរមែងមិនគ្របសង្កត់នៅចិត្តអ្នកមនារិហុលជន់ទាំងឡាយដាក់វត្ថុស្អាតក្តីដាក់វត្ថុមិនស្អាតក្តីបន្ទោបងនៅលាមកក្តីបន្ទោបងនៅទឹកមូតក្តីដាក់ចុះនៅទឹកមាត់ក្តីដាក់ចុះនៅខ្ទក់ក្តីសម្រក់ឈាមដាក់ក្តីលើផែនដីផែនដីក៏មិនថ្នាក់ថ្នាក់ឬធឿនទ្រាន់ឬក៏ខ្ពើមរអាមដោយវត្ថុទាំងនោះឡើយយ៉ាងណាមិញមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាផែនដីយ៉ាងនោះឯងព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាផែនដីហើយថាសៈជាទីគប់ចិត្តឬមិនជាទីគប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាទឹកមនារិហុលព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាទឹកហើយថាសៈជាទីគប់ចិត្តឬមិនជាទីគប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់នៃចិត្តមនារិហុលជន់ទាំងឡាយលៀងវត្ថុស្អាតក្តីលៀងវត្ថុមិនស្អាតក្តីលៀងលៀមមុខក្តីលៀងទឹកមូតក្តីលៀងទឹកមាត់ក្តីលៀងខ្ទក់ក្តីលៀងឈាមក្តីក្នុងទឹកទឹកក៏មិនបានថ្នាំងថ្នាក់ឬធុញទ្រាន់ឬក៏ខ្ពើមរអាមដោយវត្ថុទាំងនោះឡើយយ៉ាងណាមិញមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាទឹកយ៉ាងនោះឯងព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាទឹកហើយថាសៈជាទីគប់ចិត្តឬមិនជាទីគប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនារិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាភ្លើង
មនីរិហុលព្រោះថាកាលបលៈចម្រើនភាវនាឲ្យដូចជាភ្លើងហើយខាសៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកាត់ឡើងហើយរមែងមិនគ្រប់សង្កត់ចិត្តមនីរិហុលភ្លើងឆេះនៅវត្ថុស្អាតក្តីឆេះវត្ថុមិនស្អាតក្តីឆេះលាមកក្តីឆេះទឹកមូតក្តីឆេះទឹកមាត់ក្តីឆេះខ្ទុះក្តីឆេះឈាមក្តីភ្លើងក៏មិនថ្នាំងថ្នាក់ឬធ្វេងទ្រាន់ឬក៏ខ្ពើមរអាមចំពោះវត្ថុទាំងនោះឡើយយ៉ាងណាមិញមនីរិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាភ្លើងយ៉ាងនោះឯងមនីរិហុលព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាភ្លើងហើយផាសៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនីរិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាខ្យល់ព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាខ្យល់ហើយផាសៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកើតហើយរមែងមិនគ្រប់សង្កត់ចិត្តមនីរិហុលខ្យល់បក់ក្នុងវត្ថុស្អាតក្តីបក់នៅវត្ថុមិនស្អាតក្តីបក់ត្រូវលាមកក្តីបក់ត្រូវទឹកមូតក្តីបក់ត្រូវទឹកមាត់ក្តីបក់ត្រូវខ្ទុះក្តីបក់ត្រូវឈាមក្តីខ្យល់ក៏មិនថ្នាំងថ្នាក់ឬធឿនទ្រាន់ឬក៏ពើមរអាមចំពោះវត្ថុទាំងនោះឡើយយ៉ាងណាមិញមនីរិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាខ្យល់យ៉ាងនោះឯងមនីរិហុលព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាខ្យល់ហើយផាសៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកាត់ឡើងហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនីរិហុលអ្នកចូលចម្រើនភាវនាឲ្យដូចជាអាកាសព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាអាកាសហើយផាសៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកាត់ហើយរមែងមិនគ្រប់សង្កត់ចិត្តមនីរិហុលស្នាមគំនូសមិនមាននៅក្នុងអាកាសយ៉ាងណាមិញមនីរិហុលអ្នកចូលចម្រើនភាវនាឲ្យដូចអាកាសយ៉ាងនោះឯងព្រោះថាកាលបើអ្នកចម្រើនភាវនាឲ្យដូចជាអាកាសហើយផាសៈជាទីកប់ចិត្តឬមិនជាទីកប់ចិត្តដែលកាត់ឡើងហើយរមែងមិនគ្រប់សង្កត់ចិត្តឡើយមនីរិហុលអ្នកចូលចម្រើននៅមេត្តាភាវនាព្រោះថាកាលបើអ្នកចម្រើនមេត្តាភាវនាហើយវិហិង្សានិងវិនាសសូន្យទៅមនីរិហុលអ្នកចូលចម្រើនករុណាភាវនាព្រោះថាកាលបើអ្នកចម្រើនករុណាភាវនាហើយវិហិង្សាគឺការបៀតបៀននិងសັບសូន្យទៅមនីរិហុលអ្នកចូលចម្រើនមុទិតាភាវនាព្រោះថាកាលបើអ្នកចម្រើនមុទិតាភាវនាហើយអរតិគឺសេចក្តីមិនត្រេកអរនិងសັບសូន្យទៅមនីរិហុលអ្នកចូលចម្រើនឧបេក្ខាភាវនាព្រោះថាកាលបើអ្នកចម្រើនឧបេក្ខាភាវនាហើយបដិខ្យៈគឺការថ្នាក់ថ្នាក់ចិត្តនិងសັບសូន្យទៅមនីរិហុលអ្នកចូលចម្រើនអសុភៈភាវនាព្រោះថាកាលបើអ្នកចម្រើនអសុភៈភាវនាហើយរាគៈគឺដំរេកក្នុងកាមគុណនិងសັບសូន្យទៅមនីរិហុលអ្នកចូលចម្រើនអនិច្ចសញ្ញាភាវនាព្រោះថាកាលបើអ្នកចម្រើនអនិច្ចសញ្ញាភាវនាហើយអស្មិមានៈគឺការប្រកាន់ខ្លួននិងសັບសូន្យទៅមនីរិហុលអ្នកចូលចម្រើននៅអានាបាណសតិភាវនាមនីរិហុលអានាបាណសតិភាវនាដែលអ្នកបានចម្រើនហើយបានធ្វើឲ្យរឿយរឿយហើយជាគុណជាតិមានផលច្រើនមានអានិសង្សច្រើនមនីរិហុលចុះអានាបាណសតិភាវនាដែលចម្រើនហើយតើដូចម្តេចដែលធ្វើឲ្យរឿយរឿយហើយតើដូចម្តេចតើជាគុណជាតិមានផលច្រើនមានអានិសង្សច្រើន
មនីរិហុលភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅទីកុលឈើក្តីនៅក្នុងផ្ទះស្ងាត់ក្តីអង្គុយគុតភ្នែនតម្រង់កាយឲ្យត្រង់តម្កល់ស្មារតីឲ្យមានមុខឆ្ពោះទៅរកកម្មដ្ឋានហើយភិក្ខុនោះមានស្មារតីដកដង្ហើមចេញដកដង្ហើមចូលកាលដកដង្ហើមចេញវែងចូលវែងក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញវែងចូលវែងកាលដកដង្ហើមចេញខ្លីចូលខ្លីក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញខ្លីចូលខ្លីភិក្ខុសិក្សាថាអាត្មាអញដឹងច្បាស់នៅកាយគឺការដកដង្ហើមទាំងពួងហើយដកដង្ហើមចេញចូលភិក្ខុសិក្សាថាអាត្មាអញនឹងរងាប់នៅកាយសង្ខារគឺដង្ហើមចេញនិងដង្ហើមចូលហើយដកដង្ហើមចេញចូលភិក្ខុសិក្សាថាអាត្មាអញដឹងច្បាស់នៅបិទេហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញដឹងច្បាស់នៅសេចក្តីសុខហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញដឹងច្បាស់នៅចិត្តសង្ខារគឺវេទនាខន្ធនិងសញ្ញាខន្ធហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងរងាប់នៅចិត្តសង្ខារហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងរងាប់នៅចិត្តហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងធ្វើចិត្តឲ្យរីករាយហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងតម្កល់ចិត្តឲ្យស្មើហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងដកចិត្តឲ្យផុតស្រឡះចនិវរណៈជាដើមហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណានៅបញ្ចខន្ធថាមិនទៀងហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណាធម៌ជាគ្រឿងធ្វើឲ្យចិត្តប្រសិទ្ធដំរេហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណានៅសេចក្តីរំលត់នៃកងទុកហើយដកដង្ហើមចេញចូលសិក្សាថាអាត្មាអញនឹងពិចារណាធម៌ជាគ្រឿងធ្វើចិត្តឲ្យលះបង់នៅកិលេសព្រមទាំងខន្ធនិងអភិសង្ខារហើយដកដង្ហើមចេញចូលមនីរិហុលអានាបាណសតិដែលបុគ្គលបានចម្រើនហើយយ៉ាងនេះធ្វើឲ្យរឿយរឿយហើយយ៉ាងនេះឯងទើបជាគុណជាតិមានផលច្រើនមានអានិសង្ខច្រើនមនីរិហុលកាលបើអានាបាណសតិដែលបុគ្គលចម្រើនហើយយ៉ាងនេះធ្វើឲ្យរឿយរឿយហើយយ៉ាងនេះដកដង្ហើមចេញនិងដកដង្ហើមចូលទាំងឡាយណាដែលមាននៅក្នុងកាលជាខាងក្រោយដកដង្ហើមចេញនិងដកដង្ហើមចូលទាំងនោះនឹងរលត់ទៅវិញជាពិតប្រាកដមិនមែនមិនរលត់ទៅវិញនោះទេលោកព្រះសាស្តាត្រាស់សម្ដែងសូត្រនេះចប់ហើយព្រះរាហុលក៏មានចិត្តរីករាយត្រេកអរចំពោះភាសិតនេះម្យ៉ាងទៀតព្រះរាហុលជាអ្នកស្រឡាញ់ពេញចិត្តក្នុងការសិក្សាពីព្រោះពេលដែលលោកភ្ញាក់ឡើងពីព្រលឹមលោកតែងតែក្តាប់ដីខ្សាច់មួយក្តាប់ហើយពោលថាថ្ងៃនេះយើងនឹងទទួលស្ដាប់អវ៉ាន់ឲ្យស្មើគ្នានឹងក្របខ្សាច់ក្នុងដៃរបស់យើងអំពីព្រះសាស្តាឬពីព្រះឧបជាជាចារ្យរបស់យើងក្រៅពីនេះលោកជាអ្នកទូនមានបានងាយទៀតផងមានរឿងដែលតកតងជាមួយព្រះរាហុលដែលមានការសឹងនៅរួមជាមួយនឹងភិក្ខុមានប្រកាសទុកក្នុងគម្ពីរមហាវិភាំងព្រះវិន័យបេដកនៃមូសាវាទវៈនិងក្នុងអត្ថកថាខុទ្ទកនិកាយមហានិបាតជាដកនៃតិបលដ្ឋមគ្គជាដកដូចមានសេចក្តីថាសម័យនោះព្រះដ៏មានព្រះភិយាជាម្ចាស់កាលគង់នៅអគារលវៈចេតិយជិតក្រុងអាឡវីសម័យនោះឯងពួកឧបាសកតែងមកកាន់អារាមដើម្បីស្ដាប់ធម៌
កាលបាធម្មកថាសំដែងធ្វើចប់ហើយពួកភិក្ខុជាធិរៈក៏ទៅកាន់ទីតែខ្លួននៅភិក្ខុបុត្រថ្មីទាំងឡាយក៏ភ្លេចសតិមិនដឹងខ្លួនជាអ្នកអក្រាបកាយធ្ងោស្រមកដេកលក់ជាមួយនឹងឧបាសកទាំងឡាយក្នុងសាលាសម្រាប់ធ្វើបុណ្យនោះឯងឧបាសកទាំងឡាយក៏ពោលទោសតែដៀលបន្ទោបង្អាក់ថាលោកម្ចាស់ទាំងឡាយមិនទំនងជាមនុស្សភ្លេចសតិមិនដឹងខ្លួនជាអ្នកអក្រាតកាយធ្ងោស្រមុកសឹងលក់ឡើយភិក្ខុទាំងឡាយក៏បានឮពាក្យរបស់ឧបាសកទាំងនោះពោលទោសតែដៀលបន្ទោបង្អាក់ហើយពួកភិក្ខុណាដែលមានសេចក្តីប្រាថ្នាតិចពេលភិក្ខុទាំងនោះក៏ពោលទោសតែដៀលបន្ទោបង្អាក់ថាមិនសមបាភិក្ខុទាំងឡាយសឹងជាមួយនឹងអនុបសម្បានឡើយគ្រានោះឯងភិក្ខុទាំងនោះក៏ក្រាបទូលរឿងនោះចំពោះព្រះមហាមុនីពេលព្រះអង្គទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយឬថាពួកភិក្ខុទៅសឹងជាមួយនឹងអនុបសម្បានរឿងនេះពិតឬភិក្ខុទាំងនោះក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលនោះពិតមែនព្រះមានព្រះភិក្ខុទ្រង់តែទៀតថាមនាលភិក្ខុទាំងឡាយមោឃៈបរោះទាំងនោះមិនទំនងដេកជាមួយនឹងអនុបសម្បានសោះមនាលភិក្ខុទាំងឡាយកាលនេះមិននាំឲ្យជ្រះថ្លាដល់ជនទាំងឡាយដែលមិនទាន់ជ្រះថ្លាទេពេលមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសំដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយដេកជាមួយនឹងអនុបសម្បានត្រូវអាបត្តិបាចិត្តយៈគ្រានោះឯងព្រះសុគន្ធកាលគង់នៅក្នុងក្រុងអាឡាវីសំគោះឲ្យទ្រង់ពុទ្ធដំណើរទៅកាន់ចរិតនៃក្រុងកោសំពីទ្រង់ជាងដល់លំដាប់ទៅក៏បានដល់ក្រុងកោសំពីនោះឯងបានឮថាព្រះលោកនាទ្រង់សម្រេចអិរិយាបថនៅពុទ្ធិការាមជិតក្រុងកោសំពីនោះភិក្ខុទាំងឡាយបានពោលពាក្យនេះនឹងរាហុលដ៏មានអាយុថាមនារាហុលសិក្ខាបទព្រះភិក្ខុវាទ្រង់ត្រាស់បញ្ញត្តិដូចនេះថាភិក្ខុមិនត្រូវដេកជាមួយនឹងអនុបសម្បានទេមនារាហុលជាសាមណេរអ្នកចូលដឹងនៅទីសឹងចប់គ្រានោះរាហុលរកទីសឹងមិនបានក៏ទៅសឹងក្នុងវាចកតបង្គុនខណៈនោះព្រះសាស្តាទ្រង់តានអំពីយប់ក្នុងវេលាបច្ចុប្បន្នសម័យនៃរាត្រីហើយយាងចូលទៅទីវាចកតលោកយាងចូលទៅដល់ហើយទ្រង់ឲ្យនៅព្រះសុរសៀងគឺក្រហមតាមទំនៀមវាចកតវត្តឯរហុលក៏ក្រហមតព្រះអង្គទ្រង់ត្រាស់សួរថានរណានៅក្នុងវាចកតនេះរហុលក៏ក្រាបទូលថាបបិទ្ធព្រះមានជោគខ្ញុំព្រះអង្គឈ្មោះរហុលព្រះអង្គទ្រង់ត្រាស់សួរថាមនារហុលហេតុអ្វីបានជាអ្នកមកសឹងក្នុងវាចកតនេះគ្រានោះរាហុលក៏ក្រាបទូលរឿងនោះចំពោះព្រះសក្យមុនីព្រោះរឿងនេះដំណើរនេះព្រះមានព្រះភិក្ខុទ្រង់ធ្វើធម្មកថាត្រាស់ឲ្យភិក្ខុទាំងឡាយមកហើយសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតដើម្បីឲ្យអ្នកទាំងឡាយសម្រេចនៅទីដេកជាមួយនឹងអនុសម្បាន២យប់ឬ៣យប់បានមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយសម្រេចនៅទីដេកជាមួយនឹងអនុសម្បានលើសជាង២យប់ឬ៣យប់ឡើងទៅភិក្ខុនោះត្រូវអាបត្តិបាចិត្តិយៈថ្ងៃមួយភិក្ខុទាំងឡាយប្រជុំសន្ទនាគ្នាសរសើរអំពីព្រះរាហុលក្នុងសាលាធម្មសភាថាព្រះរាហុលជាអ្នកពេញចិត្តក្នុងការសិក្សាជាអ្នកទូនមានបានងាយប្រាប់ត្រឹមតែពាក្យមួយម៉ាត់ប៉ុណ្ណោះក៏បានទៅសឹងនៅក្នុងវាចកុនពេលនោះព្រះសម្ពុទ្ធស្ដេចយាងមកដល់ទើបត្រាស់សួរថាមនាលភិក្ខុទាំងឡាយអ្នកសន្ទនាគ្នាពីរឿងអ្វីភិក្ខុទាំងនោះក្រាបទូលសេចក្តីនោះចំពោះព្រះមានព្រះភិក្ខុឲ្យទ្រង់ជ្រាបព្រះអង្គក៏ទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយ
មិនមែនត្រឹមតែជាតិនេះទេសូម្បីក្នុងអតីតជាតិរៀងហូតក៏ដូចគ្នាដែរមានសម្ដែងនៅក្នុងអត្ថកថាគម្ពីរខុទ្ទកនិកាយមគ្គជាតក គឺជាតិដែលកើតជាសត្វមរឹតមានសេចក្តីថាក្នុងអតីតជាតិនៅក្នុងនគររាជគ្រឹះមានមរឹតមួយវងធំនៅក្នុងព្រៃមួយកន្លែងព្រះមានព្រះភិក្ខុកើតជាមេវងមរឹតនឹងជាបងរបស់ព្រះនាងឧបលវណ្ណានាងកើតជាមេមរឹតព្រះរាហុលកើតជាកូនមរឹតមេមរឹតតែងតែមានសេចក្តីស្រឡាញ់ភ័យព្រួយចំពោះកូនណាស់ទើបនាំកូនទៅផ្ញើនឹងបងឲ្យជួយទូនមានមរឹតជាបងទទួលយល់ព្រមជួយទូនមានកូនមរឹតគ្រប់យ៉ាងថ្ងៃមួយកូនមរឹតបានដើរចូលទៅជាប់អន្ទាក់នៃព្រានហើយយំស្រែកសំឡេងឡើងយ៉ាងខ្លាំងពួកមរឹតបានឮសំឡេងដូច្នោះហើយក៏នាំគ្នារត់ទៅមើលមេមរឹតបានឮសំឡេងកូនយំក៏ចាំបានទើបចូលទៅរកសត្វមរឹតជាបងនិងសាកសួរថាតើបងបានទូនមានកូនរបស់ខ្ញុំបានល្អហើយឬព្រះបរមពុទ្ធិសាស្ត្រតបថាអ្នកកំភៃព្រួយនៅក្នុងរឿងនោះឡើយកូនរបស់អ្នកជាអ្នកឆ្លៀវវៃអាចនឹងការពារខ្លួនបានព្រោះខ្ញុំបានទូនមានឲ្យជាបញ្ឆោតនៃព្រាមដោយឧបាយកល6យ៉ាងគឺឲ្យសន្ទោកជើងទាំង4ចេញពីដីពីអៀង1ឲ្យកកាយស្មៅនិងធូលីដោយប្រចកជើង1ឲ្យលៀនអណ្ដាតសំយងចុះ1ឲ្យធ្វើពោះប៉ោងឡើងធំ1ឲ្យបន្ទោបង់មូលលាមកចេញមក1ឲ្យអត់ដង្ហើម1ម្យ៉ាងទៀតបងធូលីនិងដីខ្សាច់មកកូនទុកខាងមុខខ្លះរុញចេញទៅខ្លះធ្វើអាការៈបំរះនៅនាលទៅមុខខ្លះបំប៉ោងពោះឡើងនិងផនពោះចុះខ្លះកូនមរឹកនេះនឹងបញ្ឆោតព្រានឲ្យវង្វេងជឿបានដោយឧបាយកលយ៉ាងនេះកាលបើនេះព្រានបានឃើញកូនមរឹកនោះហើយយល់ថាវាស្លាប់ទៅហើយទើបប្រើអន្ទាក់ចេញនឹងដើរទៅកាប់មែកឈើស្លឹកឈើមកដើម្បីយកមកក្រាលដាក់ពលះសាច់មរឹកនេះកូនមរឹកនោះឃើញឱកាសល្អហើយទើបប្រញាប់ក្រោកឡើងរត់គេចចេញទៅរកមេដាអាស្រ័យហេតុផលក្នុងអតីតជាតិនិងបច្ចុប្បន្នជាតិនេះដែលព្រះរាហុលធ្លាប់បានសន្សំបុណ្យបារមីមកយូរអង្វែងណាស់មកហើយក៏បានទទួលការលើកតម្កើងអំពីព្រះវិចិត្រមាសដោយព្រះអង្គប្រកាសតែងតាំងព្រះរាហុលក្នុងកណ្ដាលជំនុំព្រះអរិយសង្ឃទុកក្នុងដំណែងឯតតគៈឲ្យប្រសើរជាងភិក្ខុទាំងឡាយអ្នកស្រឡាញ់ក្នុងការសិក្សាដោយមានប្រកាសក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាឯតតគៈភិក្ខវេមមសាវកានាំភិក្ខុនាំសិក្ខាកាមានាំយតិទាំងរាហុលោមនាលភិក្ខុទាំងឡាយរាហុលជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងជាអ្នកស្រឡាញ់សិក្ខាទើបរដ្ឋថាតំណែងជាឯតតគៈនេះសំរុំបំផុតសម្រាប់ព្រះរាហុលទ្ធេពីព្រោះលោកធ្លាប់បានបំពេញសេចក្តីល្អជាច្រើនណាស់មកហើយក្នុងពេលដែលលោកបានសម្រេចជាព្រះអរហន្តហើយបានពោលគាថាដែលចាត់ថាមានសារៈប្រយោជន៍ច្រើនដែលមានសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយថេរគាថានៃចតុកនិបាតដោយមានសេចក្តីថាសព្វព្រហ្មចារីបុគ្គលទាំងឡាយស្គាល់ច្បាស់នៅអត្មាអញថារាហុលដ៏ចម្រើនជាអ្នកប្រកបដោយគុណទាំងពីរគឺជាតិនិងប្រតិបត្តិព្រោះអត្មាអញជាកូននៃព្រះពុទ្ធផងជាអ្នកមានបញ្ញាចក្ខុក្នុងធម៌ទាំងឡាយផងអត្តវៈរបស់អត្មាអញអស់ហើយផងភពថ្មីទៀតអាត្មាអញមិនមានផងអាត្មាអញជាព្រះអរហន្តគួរដល់តេខេណាមានវិជ្ជា3ឃើញព្រះនិព្វានឈ្មោះអមតៈសត្វទាំងឡាយជាអ្នកងងឹតព្រោះកាមត្រូវបណ្ដេញរូបរត់ហើយត្រូវដំបូលគឺតណ្ហាបិទបាំងហើយត្រូវមារចងហើយដូចត្រីជាប់នៅក្នុងមាត់លោកដូច្នោះអាត្មាអញលះបង់កាមនោះហើយបានកាត់នៅចំណងនៃមារដកតណ្ហាប
្រមទាំងឬគល់នៃតណ្ហាចេញហើយជាអ្នកមានសេចក្តីត្រជាក់កើតហើយមានទុក្ខរលត់ហើយសេចក្តីល្អរបស់ព្រះរាហុលទ្ធេនៅមានទៀតដែលមានសម្ដែងនៅក្នុងអត្ថកថាគម្ពីរខុទ្ទកនិកាយជា10នៃអព្ភន្តវៈដោយមានសេចក្តីថាកាលព្រះនាងពំពាទ្រង់ពិចារណាថាព្រះសម្ពុទ្ធជាផុសស្ដានិងជាបិតារបស់ព្រះរាហុលឥឡូវនេះបួសអស់ហើយចំណែកយើងនៅក្នុងរាជវាំងតើមានប្រយោជន៍អ្វីយើងគួរនឹងទៅបួសជាភិក្ខុនៃនៅក្នុងក្រុងសាវត្ថីទើបជាការល្អដើម្បីបានឱកាសឃើញព្រះសាស្តានិងបុត្ររបស់យើងជានិច្ចផងកាលបើព្រះនាងត្រេះរិះដូច្នេះហើយទើបស្ដេចយាងទៅសូមបព្វជិយនៅក្នុងសំណាក់ភិក្ខុនៃថ្ងៃមួយព្រះនាងពំពាធរីបានកាត់រោគអពាធដោយរោគខ្យល់ចាក់ទៀតក្នុងព្រះឧត្តរជារោគអពាធដែលធ្លាប់កើតមានកាលនៅជាគ្រហស្ថចំណែកព្រះរាហុលមានបំណងនឹងទៅសួរសុខទុក្ខម្ដាយតើមានសេចក្តីសុខទុក្ខយ៉ាងណាក្នុងការរស់នៅនោះប៉ុន្តែព្រះនាងពំពាធរីទ្រង់ជ្រាបថាកូនប្រុសរបស់ខ្លួនមកសួរសុខទុក្ខទៅក្រោកឡើងប៉ុន្តែមិនអាចក្រោកបានភិក្ខុនៃទាំងឡាយបានប្រាប់រឿងនឹងឲ្យដល់ព្រះរាហុលបានជ្រាបថាព្រះនាងពំពាធរីទ្រង់មានអពាធពុំអាចក្រោកមកបានទេកាលបើលោកដឹងថាមេត្តារបស់ខ្លួនអពាធហើយទើបប្រញាប់ចូលទៅរកមេត្តាហើយទូលសួរថាតើរោគរបស់មេត្តាដាក់ថ្នាំអ្វីបានសូមប្រាប់កូនមកចុះរាហុលកូនប្រុសកាលមេត្តានៅជាគ្រហស្ថធ្លាប់បានសោយទឹកផ្លែស្វាយផ្សំជាមួយនឹងស្ករថ្នោតទើបរោគខ្យល់នេះជាសះស្បើយតែឥឡូវនេះមិនដឹងទៅរកអណាបានព្រះនាងពំពាធរីនិយាយប្រាប់ដោយអាការៈអស់កម្លាំងព្រះរាហុលមានការត្រេះរិះថានឹងទៅរោគយកមកប្រគេនមេត្តាដើម្បីបំបាត់រោគនេះមេត្តាកុំព្រួយអីគូនឹងទៅរោគយកមកប្រគេនទូលដូច្នេះហើយក៏ប្រញាប់លាត្រឡប់ទៅវិញព្រះរាហុលទើបរំពឹងថាមានតែចូលទៅរោគព្រះសារិបុត្រព្រះមហាមុគលានព្រះអានន្ទនិងព្រះសម្មាសម្ពុទ្ធេការរំពឹងដូច្នេះហើយព្រះរាហុលក៏បានចូលទៅរោគព្រះសារិបុត្រមុនគេដល់ពេលជួបព្រះសារិបុត្រហើយសម្ដែងអាការៈដូចមានទុក្ខកង្វល់ព្រះសារិបុត្រឃើញដូច្នេះហើយទើបសួរថារាហុលតើអ្នកមានបញ្ហាអ្វីបបពុតលោកម្ចាស់ខ្ញុំប្រករណាមានបញ្ហាពីព្រោះមេត្តារបស់ខ្ញុំកើតរោគខ្យល់ចាក់ធៀបក្នុងព្រះឧត្តររាហុលតើអ្នកត្រូវការអ្វីចូលប្រាប់យើងមកចុះខ្ញុំប្រករណាត្រូវការទឹកផ្លែស្វាយលាយនឹងស្ករត្នោតដើម្បីនាំទៅប្រគេនមេត្តារឿងនេះមិនជាអ្វីទេរាហុលអ្នករងចាំថ្ងៃស្អែកសិនចុះព្រះសារិបុត្រនិយាយលួងលោមព្រះរាហុលកុំឲ្យកើតការព្រួយបារម្ភខ្លាំងពេកលោកព្រឹកឡើងព្រះសារិបុត្រទើបនាំព្រះរាហុលចូលទៅកាន់ក្រុងសាវត្ថីហើយឲ្យព្រះរាហុលគង់ចាំនៅសាលាឆាន់ចំណែកលោកក៏ចូលទៅក្នុងរាជវាំងព្រះបាទបសេនតិកោសលទ្រង់ទតឃើញព្រះសារិបុត្រនិមន្តមកទើបអរតនីឲ្យគង់នៅលើអាសនៈដ៏សំគួរប៉ុន្តែមិនទាន់បានត្រាស់សន្ទនាផងក្នុងខណៈពេលនោះនាយឧសៀនបាននាំផ្លែស្វាយទុំមកថ្វាយចំពោះព្រះរាជាទ្រង់បានបកសម្បកផ្លែស្វាយនោះចេញច្របាច់លាយជាមួយនឹងស្ករត្នោតហើយទ្រង់ដាក់នៅក្នុងភាជនៈដ៏ស្អាតដោយព្រះអង្គឯងតាមបើធ្វើរួចស្រេចហើយទើបនាំយកទៅដាក់ក្នុងបាត្ររបស់ព្រះសារិបុត្រព្រះសារិបុត្រកាលបានទទួលហើយក៏នាំយកមកឲ្យរាហុលហើយប្រាប់ថារាហុលជូនអ្នកនាំយកទឹកផ្លែស្វាយនិងស្ករត្នោតនេះទៅប្រគេនដល់មេត្តារបស់អ្នកចុះ
ចំណែកព្រះរាហុលកាលបើបានទឹកផ្លែស្វាយនិងស្ករត្នោតហើយក៏ប្រញាប់យកទៅប្រគេនដល់មេត្តាឆានព្រះនាងពំពាកាលបើបានឆានរួចហើយរោគខ្យល់ចាក់សៀកក្នុងឧតោក៏បាត់ទៅនៅមានរឿងរបស់ព្រះរាហុលដែលប្រយុទ្ធជាមួយនឹងមារមានសម្ដែងនៅក្នុងអត្ថកថាធម្មបទនៃតណ្ហាវៈដោយមានសេចក្តីថាសម័យមួយព្រះមានជោគង់ប្រថាប់នៅក្នុងវត្តចេតពលនាក្រុងសាវត្ថីត្រាស់ទេសនាប្ររព្ធដល់ព្រះរាហុលដែលបានប្រយុទ្ធជាមួយនឹងមារថាថ្ងៃមួយក្នុងពេលវិការព្រះថេរៈជាច្រើនបាននាំគ្នាចូលទៅកាន់វត្តចេតពលបានចូលទៅដល់កុដិរបស់ព្រះរាហុលហើយប្រាប់ឲ្យព្រះរាហុលក្រោកឡើងទៅរកកន្លែងសឹងក្នុងទីដតេវិញព្រះរាហុលបានក្រោកចេញអំពីទីកន្លែងនោះទៅរកទីកន្លែងដតេសឹងមិនមានកាលបើរកទីកន្លែងមិនបានហើយទើបទៅសឹងនៅមុខព្រះគន្ធកុដិនៃព្រះបរមសាស្តាពេលនោះព្រះរាហុលបានសម្រេចជាព្រះអរហន្តហើយគ្រានោះឯងវេសវតីមានបានក្រឡេកឃើញព្រះរាហុលសឹងនៅមុខព្រះគន្ធកុដិនៃព្រះមហាមុនីទើបគិតថាព្រះរាហុលនេះដូចជាថ្លើមប្រមាថនៃព្រះសមណគោតមដែរកាលបើយើងបៀតបៀនព្រះរាហុលបានក៏ដូចជាបៀតបៀនព្រះអង្គផងដែរកាលបើមានគិតដូច្នេះហើយទើបប្រែក្រឡាជាដំរីធំយកប្រម៉ោយរឹតព្រះរាហុលថែមទាំងបានបញ្ចេញសម្លេងស្រែកព្រហឹមលាន់ឮដូចជាសម្លេងសត្វក្រៀលព្រះលោកនាថទ្រង់ជ្រាបរឿងនោះថាដំរីនេះពុំមែនជាដំរីធម្មតាទេតែជាវសវតីមាពេលនោះទើបព្រះអង្គត្រាស់ថាណែមីសំបីអ្នកមានគ្នាមួយតែអ្នកក៏ដោយក៏មិនអាចដើម្បីនឹងធ្វើឲ្យព្រះរាហុលដែលជាបុត្រតថាគតមានការភ័យខ្លាចបានដែរព្រោះថាជាអ្នកមិនមានតណ្ហាថែមទាំងជាអ្នកមានបញ្ញាច្រើនទៀតផងទើបព្រះអង្គទ្រង់តាមសម្ដែងព្រះគាថាទាំងនោះថាអ្នកណាបានសម្រេចហើយមិនមានសេចក្តីភ័យខ្លាចប្រសច្ចៈតណ្ហាមិនមានគ្រឿងចងគឺឧបកិលេសបានផ្ដាច់ចោលនៅសគឺតណ្ហាដែលតែងតែនាំសត្វទៅកាន់ភពជារឿយៗនោះមិនប្រកាន់មមជាអ្នកឆ្លៀសនៅក្នុងបដិសម្ពទាបុគ្គលនោះតថាគតហៅថាជាអ្នកមានបញ្ញាច្រើនថែមទាំងជាមហាបរិសុទ្ធទៀតផងលោកព្រះអង្គត្រាស់ទេសនានិចំជនជាច្រើនបានសម្រេចអរិយផលទាំងឡាយមានតតាបតិផលជាដើមចំណែកវសវតីមារមានចិត្តបាបគិតថាព្រះសមណគោតមស្គាល់ខ្លួនហើយក៏បាត់អំពីទីនោះទៅពាក្យថាមហាបរិសុទ្ធនៅក្នុងព្រះពុទ្ធសាសនាសំដៅដល់អ្នកមានចិត្តផុតស្រឡះចាកកិលេសឬសេចក្តីទុក្ខហើយដោយព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីលសារិបុត្រតថាគតហៅអ្នកដែលមានចិត្តផុតស្រឡះហើយចាកកិលេសទាំងឡាយឬសេចក្តីទុក្ខនោះថាជាមហាបរិសុទ្ធម្យ៉ាងទៀតដែលព្រះរាហុលមិនភ័យខ្លាចនោះពីព្រោះលោកបានជាព្រះអរហន្តហើយព្រោះថាព្រះអរហន្តលោកមិនខ្លាចស្លាប់មិនស្រឡាញ់ជីវិតតែលោកខ្លាចសេចក្តីអាក្រក់ជាអ្នកស្រឡាញ់ភាពបរិសុទ្ធនៃជីវិតព្រះរាហុលបានពោលសរសើរសេចក្តីល្អរបស់ខ្លួនមានប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដោយមានសេចក្តីថាខ្ញុំបានក្រាបកញ្ចក់ក្នុងប្រាសាទ7ជាន់ថ្វាយដល់ព្រះបទមុទ្ទរៈជាចំបងក្នុងលោកទ្រង់ប្រកបដោយតាតិគុណព្រះមហាមុនីជាធំជាងសត្វជាងពីរព្រះអង្គប្រសើរជាអ្នករជនមានពួកប្រខៃណាស្រប់1000អង្គចំរោមស្ដេចចូលទៅកាន់ព្រះគន្ធកុដិព្រះសាស្តាជាទេវតាប្រសើរជាងទេវតាព្រះអង្គប្រសើរជាអ្នករជនទ្រង់ញ៉ាំព្រះគន្ធកុដិឲ្យរុងរឿងស្ថិតនៅក្នុងកណ្ដាលភិក្ខុសង្ឃហើយសម្ដែងនូវគាថាទាំងនោះថាទីតយាសនៈនេះដែលបុគ្គលណាធ្វើឲ្យរុងរឿងហើយ
ដោយកញ្ចក់ដែលគេក្រាតដោយល្អល្អះតថាគតនឹងសម្ដែងសរសើរបុគ្គលនោះអ្នកទាំងឡាយចូលស្ដាប់តថាគតសម្ដែងចុះប្រាសាទណាមួយជាទីស្រឡាញ់ពេញចិត្តប្រាសាទទាំងនោះសុទ្ធតែជាវិការៈនៃមាសទាំងជាវិការៈនៃកែវពេជ្រទូនឹងកើតឡើងសម្រាប់បុគ្គលនោះបុគ្គលនោះនឹងតែរៀបជាធំជាទេវតាអស់64ដងក្នុងជាតិជាលំដាប់មកនឹងបានជាស្ដេចចក្រពត្តិអស់1000ដងក្នុងកាត់ទី21នឹងបានជាស្ដេចចក្រពត្តិព្រះនាមវិមលៈជាឥន្ទ្រៈលើផែនដីមានសមុទ្រទាំង4ព័ទ្ធជុំវិញជាស្ដេចឈ្នះសង្គ្រាមទីក្រុងរបស់ព្រះបាទវិមលៈនោះឈ្មោះថារេណវតីដែលគេស្ថាបនាដោយឥដ្ឋមានបណ្ដោយ300យោជន៍ប្រកបដោយជ្រុង4ប្រាសាទឈ្មោះសុទ្ធសនៈប្រកបដោយផ្ទះកំពូលដ៏ប្រសើរស្អិតស្អាតដោយកែវ7ប្រការដែលវិស្វករបានសាងស្វាយទីក្រុងនោះស្ងប់ស្ងាត់ចាក់សំឡេងទាំង10ដ៏ដេដាស់ដោយពួកវិជិត្រធោដូចជាទីក្រុងឈ្មោះសុទ្ធសនៈរបស់ទេវតាទាំងឡាយដែរតាមព្រះអាទិត្យរះឡើងពន្លឺរបស់ក្រុងនោះនឹងរុងរឿងជានិច្ចដែលជុំវិញអស់ចម្ងាយ8ជោជក្នុងកាត់ទី100000ព្រះសាស្តាព្រះនាមគោតមកាត់ក្នុងឱកាសកត្រកូលនឹងត្រាស់ដឹងក្នុងលោកកលបុត្រនោះនឹងចតិចក្រស្ថានប្រសិទ្ធនោះមកវិញត្រូវកុសលមូលដាស់តឿនបានមកកើតជាព្រះរាជអរោះរបស់ព្រះមានព្រះភិយព្រះនាមគោតមកលបុត្រនោះប្រសិទ្ធបាននៅគ្រប់គ្រងផ្ទះនឹងបានជា